គូប្រេងមិនព្រាត់លោកតាអាយុ82ឆ្នាំសឹកពីព្រះសងមកយកប្រពន្ធអាយុ28ឆ្នាំបងប្អូនជាទីគោរពរាប់អានរឿងរ៉ាវបងតាការជាមួយនឹងអូនចៅទៀតហើយដែលបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងលើបណ្ដាញទំនាក់ទំនងសង្គមនៅពេលថ្មីថ្មីនេះពាក្យព័ន្ធជាមួយនឹងបងតាខាងលើដែលជាអតីតប្រសាងបានលាចាកសិក្ខាបទ មកយកប្រពន្ធដែលករណីនេះផងដែរគាត់នឹងមានវ័យជរាទៅហើយដែលមានវ័យរហូតដល់82ឆ្នាំឯណោះហើយបានជាប់ស្នេហ៍ប្រតិបត្តិរហូតដល់ថ្នាក់ទ្រមមិនបានក៏លាចាក់សិក្ខាបទដើម្បីយកអូនចៅធ្វើជាប្រពន្ធឲ្យបានករណីរឿងរាវបងតានិងអូនចៅដែលតែងតែកើតមានឡើងមួយរយៈចុងក្រោយនេះវាបានធ្វើឲ្យមានការចាប់អារម្មណ៍មែនតேនៅលើបណ្ដាញទំនាក់ទំនងសង្គម រឿងនេះមិនមែននៅបរទេសគេគឺនៅស្រុកខ្មែររបស់យើងតែម្ដងដែលទៅតែរៀបការថ្មីថ្មីក្តៅក្តៅហុយហុយមិនតន់នឹងពលួតច្រើនផងរឿងរ៉ាវទាំងអស់នេះបងតាវ័យ82ឆ្នាំនេះដែលរៀបការជាមួយនឹងអូនចៅវ័យ28ឆ្នាំពាកចាស់លោកពលមិនខុសមែនមនុស្សប្រដល់តែ плом ផេះលែងហុយទៅឡើងខឹងឥឡូវនេះគាត់ плом ផេះនៅហុយ គឺចិត្តគាត់នៅតែខឹងនៅតែកុំគួននឹងនៅតែយកអានឹងឲ្យបានរឿងរាវលោកតាវៃ82ឆ្នាំម្នាក់បានសម្រេចចិត្តសឹកពីព្រះសង្ឃមកគ្រៀបកាយជាមួយនឹងអូនចៅអាយុ28ឆ្នាំដែលកំពុងតែធ្វើជាមហាជនលឺបណ្ដាញដំណាក់ទំនងសង្គមផ្ទុនៅក្នុងការចាប់អារម្មណ៍យ៉ាងខ្លាំងបាទយងទៅតាមកញ្ញានៃ Facebook របស់ព្រះសង្ឃមួយអង្គដែលព្រានាមថាលងសុភមបានបង្ហោះរៀបរាប់ លលបណ្ដាញតំណាក់តំណងសង្គម Facebook តរខ្លួនថាហឹម82ឆ្នាំហើយទៅសឹកទៀតពុទ្ធោអើយព្រះហើយបានប្រពន្ធ28ឆ្នាំទៀតក្រន់បាយជាងឯងកំឡោះខ្លាំងមែនតែនសូមចាញ់លោកតាហើយបានអូនចៅធ្វើជាប្រពន្ធក្រៅតែពីរៀបរួមនៅពាកពេចមួយឃ្លាខាងលើហើយប្រភពខាងលើនឹងក៏បានបញ្ជាក់ មកជាមួយនឹងរូបថតពិធីមង្គលការរបស់លោកតាវ័យ82ឆ្នាំនិងភរិយាក្មេងជ័យវ័យ28ឆ្នាំរបស់គាត់ដែលពួកគាត់នឹងបានក្រាបសំពះផ្ទឹមជាមួយនឹងគ្នាខ្ល้ายចិត្តប្រដ័យប្រពន្ធស្របច្បាប់នៅក្នុងថ្ងៃទី24ខែមករាឆ្នាំ2022នេះដែលຖືឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងលើបណ្ដាញទំនាក់ទំនងសង្គមដែលមេនៈម្នាក់នឹងស្ទើរតែនឹកស្មានមិនដល់ថា គាត់នឹងវីចាស់ទៅហើយបែបជានៅរៀបអពីពពីសកចិត្តលាចាក់សិក្ខាបទរៀបអពីពពីជាមួយនឹងចៅស្រីពពាន់ជាមួយនឹងរឿងរាវអត្តក្កリームនេះគឺយើងពិបាកនៅក្នុងការសមាណាផ្លាស់នឹងក៏មានវីចូរីទៅហើយក៏នៅតែគិតមិនផុតពីអានឹងដូចចំណព័រមីនេះមានប៉ុណឹងដើម្បីទៅរំបាននៅព័រមីថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like